ำมองมันคอจัดจำไงตัดกัดปรัชนาจำไม่จำมองมันคอจัดจำไงตัดกัดปรัชนาจำกูจำเรียกเนียงกัญญารูปซ้ำสาวผีโดยชาติชายบะจังสมโตตกจะมนกรายมิ้นเปียปุ่นบอริยายสมโตลูกปุ๊กพร้อมเตียงแนมาได้เตียงจัดเตียงไงมาตกสนาบะจังหาวเนี่ยกูจำเรียงดวดเนียงเนตีเต้าวิชาจันเจยหมอกไอ้แก้วกันนิทาแม่มาไว้ตะกอนจะชีวาปองจังเคยรูปสลายคือยิ่งจะเข้าหนึ่งจะอ่อนหมอกไอ้ด้านหายนับปรังปองไอ้เมียนกายจะจะแน่อ่อนหมอกไอ้ด้านหายนับปรังปองไอ้เมียนกาไอ้ดูจีประยำนั่งไทลไทเมียนกันไทแน่นิ่งกำลังไทเอาละอ่อนนะละอ้อยนะรอไงกิทาบองไอ้จ้าไอ้เหลาปานจัวปุ๋ยใส่ไอ้สระนะไอ้อุดทากยมนั่งกำลังจะรู้ไปมายังปายบองปายเจ้าบองจองปุ๋ยบองปุ๋ยอ๋อลงประดางบัดนี้ใส่แก่ลงประดางขยมนั่งมาโต้ยนี่บะจี้โจลกะลกบายเต้บายประดางนั่งมาดอยไอ้แก่ลูกประมาณกับปันเป๊กในกับปัดก็เคยแก่เคยบานเนาะเคยหยอดบานเหมือนแก่เจ๊ดาวพอดไอ้แม่ส้มเล็กตูซับแก่บะแก่ดาวพอดเนาะส้มเล็กตูซับบานตะเล็กนั่งให้เล็กนั่งเตะแตกตองแก่ตึ้งจำมาย่อมกับล้อยเคยแก่สาวบานนี่โจเพลียมจังเคยนี่จ้าเปิดจังไอ้เฮ้ยเคยนี่เธอจังเธอติดหน้าตาขมสเปียนผักมันจังขึ้นจีมาตาของสเปียนเลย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 อ๋อเต้ยังเคยเนี่ยตาเลยของสเปียนเลยเลยนั่งไงอ๋อเนี่ยเธอสเปียนนั่งไงยังไงปีนัดมือใครเราเมียนตะนาสรดอะไรนั่งไงนั่งไงไปนั่งเมาอัดเมียนกูซ้ำโอ้ยโอ้ยเลยจ้าจ้าจะมีสู้จ้าโอ้ยจะมีสู้จ้าจะมีสู้บังเตยจ้าจะมีสู้อู้จะมีสู้ครั้งแรกเตี้ยจ้าหอยมอมันบอบมาพอใจแกลูกประมาณกมจะลามแต่ขยมนะแกงขมาวะแกงขมาวหรือไม่แกงขมาวกิโจจัดปีหันยัยเลงเตะวันไม่นั่งเอาจ้าต้นจุนนะหายะขมาวกึ่งจังกิทางเงยแต่สกอไอเอาดักกรอบโอ้เอาดักกรอบแต่ยมอดเฮียนเอาการไอมเอาไอเอากรุ๊ปเฮียนไอเอาดักกรอบยมเอารู้ใจเอาเอาตัดทะเลกรอบหัวไปเอาได้โดนทะเลโอ้ยขมีนี่เป็นไม่ได้นะเอาแต่ทะเลไว้ไงก้มตะเกียบกรอบนั่งตอนนั้นหลุดลมไม้เกียบใส่เด้จ้าเราบานจูบนะจ้าสาวขยำติ่งมาบองยังไงจ้าบานยีบานจูบกูขมียังเด้เชิญแต่จ้าจ้าอ๋อใส่ละอ้อยซอจำนับเรียงตุ่นตะนอบโดยเตี้ยวแต่คลั่นวิสัยสมานั่งก้ามาลังมาลังนอนน้ามันสลั่นบอลละระลงโดยใจตุ้มพอกปิงกระปุ่มสื่อแต่หีคลั่นจะมือสะรวนโดยบองวิ่งจึงทมิงละอัดโดยเกดำรำอันเพียตรามูลกลังเนตราขมาวยงสระปะปรำหมดเนียงปะปรายสรายยิ่มเปรียบตำบ้านนังหยักดำกูปองโชจเรียงไปเชียงเมิลมกสัจปิงตะลุกลางตะลูจะเมิลจังจามโดยอันตะนูปะโปมวดสะอดมหาสัมมาเรียมไตสวยโดยมันลากรอยจะเรียงแสดงอย่างโตจังแก่งคลำเองจะมาเรียมไตสวยโดยมันลากรอยจะเรียงแสดงอย่างโตจังแก่
คลำสักกระไดมอนขดำดูดไม้กันตำสมใดมหาซำขมิ้นตัวลายมาสันจิตนี่ปุ่มสักกาบองปองปัตนาเต้าจิตกระไรสมบ้านรวมระกมคันลายตัวดาลูกกายกัดตราเต้าปันใต้นายลอยนี่กึ่งเนี่ยลอยดอยคุณมาสาวมุนนึงลอยมุนนึงเชียงใบมุกได้จะเคียงปาดกะลาเต้านายจะลอยดอยคุณมาสาวสดตมาสาวนุ่มไปจกกะไรตรังหน้าได้พอดพอดบานกะเจาะมวยปรังปืดยกเลยสดตมาสาวนุ่มไปจกเต้อามาบ่าวอับขยมกระดาเบี้ยกระดาโบมิมาเรียมไตตัวโดยกลละใสจังจะมาอุดไอ้ไงไอ้ปรับเกปรับไอ้กระดาละเรียไตรจะเมื่อยไอ้ใบไอ้ทั้งไอ้กูดเมฆกระใบมันโดนไอ้เต้นั่งกินปลาหายก็มาปับขยมจังอ่ะตั้งใจในขมิ้งขมิ้งมันอับมากปับเป็นสตะเกนตามปิดก็ทำปังอาบเลงเตเนียงสวอแมนมือน่ะจ้าสวอแมนในมุนไงมุนยมเอียนน่ะสวอเอียนน่ะปังแมงแม่น่ะปังแมงออนเอียนแม่น่ะปังแมงอืมปังโฮเทนเอาละมั้งปังแมงออนเอียนปากขมิ้นปังดิใส่เก้ไอ้สอบขมิ้นก้อยก้อยเด็กตุกดักก้อยcoi đi, coi cái nó thức ca coi nó hình coi em mà nơi nâng đáy, say em mang ai nhá yên này, thầy vì chân này nâng châu là nâng châu ấy, cho đây côn không em mai ao yên, ôi tôi lep nam yên cái tập vì vào, tập rong lep mà crop tiết mai việt đắng, vô mà đại này, đó là một coi sẽ phải châu tao có vì cái cụ tiền, ôi cho say chân này, chập mà.ngày mạch bóng ngày môn nhầm khơi cha riêng đôi niềng chăng cha bong nằm ngoan tờ lê nâng ó lụm bầu ồ lụm bầu lụm bầu dẹp ta mùi còn tờ tình bầu cha tình bầu ảm bầu sang còn dơ đi cha hồi sọ mau bảo vay nâng cho sọ quát chờ nà sọ hỏi khăm mùa cha dẹp ở đó bê khăm bầu nâng ban tờ bi thân năng còn rùi kim quát về thân năng bị nhật bê cho chănghôi bơm mà mai tại thôi nhỉ mong ô kê từ mai giờ lấy cái cặp từ là ngay miền cam ấy quạt chân khăm chân thôi sao đây rồi kì bơm và vay năng sao là khả năng là nhược á đằng ngàn si cao thôi đằng nẹt luồng bơm nó kia trai tao mày trai tao mày tao bón còn một tô khi nhóm mà bơm mà mai tại mà ao khả năng bay buồn nắng ơi tham khả năng về bảo ta ấy mà tắt xó mà khả năng ấy ôiôi say kê rồi sọp quá bẩn á say miền thân năng đây ấy họ tế à bôi ở đây để kê nó chà bồ rán cái miền mà là say mà thân năng nha chà bền bền bà hãy đọc bền cái đạ bôi sợ cây đâu ngó chà chà bà nâng cái đạ đừng say như vậy bôi chăng đừng ôn yên đi chôm đừng ấy á yên mình phải cho prún phải cho sayเอียนสมได้บางไอ้ยัยเพียซาโบราณกระนักยมมาเซสกอแล้วนะบองจ้าปล่อยยมจิกเมงแต่ทำมันจักโบราณจักโบราณยังมาสกอปีระบอบโบราณเนี่ยระบอบโบราณนั่นปีดำได้เมียนได้ไก่เต้จังกิจังประกาศเพลิงกิจเพลินจังกิโยดมทมอมมาปลายคณีจังเต้หะเกดะเรื่องได้เนี่ยปล่อยธนาอดปล่อยโดนหนึ่งเต้จ้ามันวิเชยเมาดังหอยยมซัวใบบองจมือคอการปีไอจมือก็อ๋อบ้าอืมแกสูกยังจังการเขมงการเขมงกว่าน่ะไปบนชั้นเบียดังบ้าได้จ้าเขมงโดยท่าจมือก็อ๋อการปีใส่ยัยจ้าแน่กระแฮมมนแฮมแฮมอ๋อลมบอกก็กระแฮมนั่งนั่งนั่งเออแต่กระแฮมยูยูเต้เต้จะก็อ๋อเต้จะก็อ๋อไอก็อ๋อยูยูเต้เต้จะระเบงอ่ะบอกเต้แปดนั่นไงบ้าจ้ายังเต้ตักลมลมจังยังเคยเติบเจียบ้าจังก็เอาเราเบ่งตอนนะจ้าก็เอาเราเบ่งตอนกูแต่รอทนามนั้งดะก็เอาเขาอยู่เป๊ะเราเบ่งแต่เราเบ่งงอบเมียนปวดหนักจ้าปุ้ยจมือเราเบ่งเมียนเมื่อเชียนจังยังก็เอาเมียนกาบยังกาบปีตกกูนะประมูลทนามยอมมาเล็บเติบนั่งหายนั่งก็เอาเติบเจียเราเบ่งจ้าจ้าบาดนั่งยังอดบานอยู่เต้ตะปันนั่งนั่งไงคางนกิแกมาไว้เสียเอาย้อมมาไงย้อมจ้าอยู่แต่ไหนโดยเจมโจจัดอยู่อันนี้เวีย
Sai cái khnhom mà cho chất vô đó chim práp hay ới tới cái ới lên vô á. Ba. Ới tới cái ới lên vô chim vô bạn á. Chăng à. Đang ngay. Mên thật cho chất vô ta lục prom mai ngay đê chim práp hay đây. Ây da. Bạn muối anh rô ta vô nưng đê. Vô sai lục prom mai. Vô sai. Nị tí vi tách. Ồ, đang ngay chim dây rưng nưng đê ta. Ba bạn vô chăng tọ phi ở tịt cầu tiệt na. Cha. Ba pần nưng bạn ơi. Ba chăng sọc tô khọ chkong ấy pô niêng cho chất khang bồ ran đai hay cái con nét sông đai đai cha khim lăng mà nâng sông hay ai tế ai tư chìa nè bồ ran đế a chế bà ai xong tiết đây cha ọc con tra cha khim màu nâng khim tiết bông ôn hơi tư lục rùm mạnh hai rùm màu nâng màu lên chùm mùi quát tên bà thôi nhập rạp hơi tư lên cha ngủ ngập ngủ ngủ lên chặt món chặt bật thôi trong bàn cái thao bờ tha kì chắp anh đang dưng tự nì cha chặt á cha ba toàn là nẹt sloy cha nẹt sloy chặt sloy ế lục rom mai say kế à chặt tay say đò sloy ó mai cái miền bịa cái chăng nghĩ ấy cô quen chăng ai mai à đây ba thì tao chơi chương khủ ấy ba chăm ba này nè ba xong chuẩn bị ly à giúp ni sam muội trui chong vi ni jeung ban chuop khnia kum rop 3 dong giúp ni sam muội trui chong vi ni mong ban chuop khnia kum rop 3 dong priep doch tom peang liay nang khong leuk hot ma dong chngang pi sa aing chụp bàn bay đong bóng chụp on mình mền bàn khluôn bàn trâm vi cha chụp bàn bay đong bóng chụp on mình mền bàn khluôn bàn trâm vi cha nghe pro ai on srei nơi cả nhà con công sắc sáp này sắt bằng ใหญ่บราณสับทั้งไงเต็กคลายบองโอนเพลชช่วยอังพิเรงบ้าบ้านบ้าได้นะบราณอาใหญ่สับทั้งไงเต็กคลายบองโอนเพลชช่วยอังพิเรคลายลงทรงระร่วมกันตรังขอคลายลงร่วมกันตรังจ้ามันอังพิเรแทะเจ้าบราณเอาละอ่อนนะละอ้อยนะจังเนียงนู่เขมงจะมันตอนไอจ้าอ้นกวบจัดบองโอนสันดานน่ะเองสลังพนายโบราณกัลยานมันสยดเตนาสไรปลัวอาเล่าเมียนจรานนะจะตะเขมงแจงจ้าจีไปแสไกลคางสมัยเมียนดีไอเจดีไปเจ้าโอ้อันเมียนดีตำดีเจดีเมียนตำดีเจดอกหัวดอกดีไอเกเทียนนะกล้ารอมทะเลหาอันแตงไงเกโจจัดคางสมัยปนตายไอ้ยายนู้ติดนาใส่กัลยาณมาจังยังช่วยอะเพรียอลูกเนียงเนี่ยกรุบสันดานปิเศษไกยังเต้าเมียนโบราณจะมูลฐานกัมพูชีจ้าแต่ไรก่อนเอ๊ะดันละจูบเลือกตีใบระตะสวะจึงหมดนะสะอาดไหมเนาะสะอาดเมื่อไอ้เมื่อสะอาดตึงอ่อนโอ้ยกลมหอยยังอ่อนเต้มันจำสวนตอมัดบานเลยนะก้อนดอกไอ้เมื่อถ้าสะอาดอ่อนน่าจำผมบอลเด้อไอ้พนายศิลปะอันยมแปรเนี่ยคลาเชิญเมียนรวมมะตามปัจจุบันเมียนเน่โดยปฏิเกย์แบบเซ็งคลาหนังเสียบแต่รวมจังเลยเอากูดเกย์ตัวจังอะอันนั้นอดเมียนเด้อผมบัลออยกูดนั่งบาร์ซันผมบัลออยเลื่อนออยเลื่อนมาหมกวิ่งเนี่ยในไอ้เคยรบบัมสกอลบิเชลัยไปจัดสลับไปเด้เปลือกัวรบบัมแต่เล่ากราบรถไอ้นั่งกิการผมบัลบัลชาร์ลเพลียบจังมองกิอดเมียนออยเนาอยู่เด้บาดอันนั้นความอับยลเต้นะยัยจัง
ចឹងបងឯងនេះចឹងយើងសុំសួរបងឯងមួយមើលសួរម៉េចចាឥឡូវបងឯងឆ្លើយឲ្យត្រូវណាបាទឆ្លើយមិនត្រូវថ្ងៃនេះថ្ងៃ31នេះខ្ញុំលក់ឲ្យដល់ណាណីហ្មងអញ្ចឹងឆ្លើយមិនត្រូវមានខុសហ្នឹងសួរអីឥឡូវចាខ្ញុំសួរបងឯងមួយណាបាទខ្ពស់មិនបាច់កល់អូចាពេញមិនបាច់វល់អូដាច់មិនបាច់កាត់ដាច់មិនបាច់ស្រាយដាច់មិនបាច់ស្រាយអញ្ចឹងចាអញ្ចឹងក៏ចឹងណាអូគាត់បើចាសួរសួរសួរទៅដូចគេសួរមកវិញមិនខ្មិចទេណាខ្ពស់មិនបាច់កល់ចាពេញមិនបាច់វល់ចាដាច់មិនបាច់ស្រាយដាច់មិនបាច់ស្រាយខ្ពស់មិនបាច់កល់ចាអីគេមនុស្សខ្ពស់មនុស្សខ្ពស់ចាដូចនាងខ្ញុំពួកកៀងអត់ដែរកល់ត្រូវហ្នឹងហ៎ពេញមិនបាច់វល់ចាក់ទឹកពេញកែវហ្នឹងត្រូវណាស់ចាតែពេញដល់លើវាបាច់វល់ទេចាត្រូវណាស់ហើយដាច់ចាមិនបាច់ស្រាយចាដាច់រឹងចាត្រូវណាស់បងប្អូនទៀះដៃឲ្យលោកប្រមាញមួយមកចាត្រូវមែនត្រូវត្រូវណាស់ឃីវភ្នែកលើហើយចាអីគេខ្ពស់មិនបាច់កល់ណាស់អាកាំងបាទអាកាំងខ្ពស់ពួរហ្នឹងដល់ពេញមិនបាច់វល់ហ្នឹងចាក់ទឹកដាក់កៅបាទចាដល់ពេលអីដាច់មិនបាច់ស្រាយហ្នឹងអីគេដាច់រឹងដាច់រឹងងាប់ហើយស្អីចុះចាខ្ពស់មិនបាច់កល់ពេលយប់ឡើងដែរមើលទៅលើដែរចាំមើលតាចាលោកប្រមាញដែរមើលមើលមើលដែរឃើញលោកខែអត់អូប្រច័នហ្នឹងចាលោកខែហ្នឹងចាហុយម៉េចចាមានអ្នកណាតើតកល់ចេះតែខ្ពស់រហូតតាំងពីត្រៃខាងកើតដល់ត្រៃខាងលិចចឹងឡើងតាំងពីជើងព្រៃយ៉ាងទៅទៅខ្ពស់រហូតអូចាខ្ពស់រហូតបាទចាដល់ពេញមិនបាច់វល់ចាគឺខែពេញបរមីយើងហ្នឹងហើយអូពេញបរមីហ្នឹងអត់បាច់វល់បាច់វល់តែដល់ថ្ងៃ15កើតពេញបដ ாய் ចាពេញតែបដ ாய் អូអត់ចាំដាច់មិនបាច់ស្រាយចាដាច់មិនបាច់ស្រាយចាលោកប្រមាញ់ដែរទៅវត្តទេហឹមតែបងប្អូនតូចតូចក៏ដឹងដែរដាច់មិនបាច់ស្រាយដាច់មិនបាច់ស្រាយចាខ្ញុំដឹងមួយហើយដាច់មិនបាច់ស្រាយហ្នឹងបើនិយាយពីប្រច័នដាច់មិនបាច់ស្រាយបានន័យថាខែដាច់ហឹម15 រួច 15 រួចដាច់មិនបាច់ស្រាយបើនិយាយពីប្រច័នបើអញ្ចឹងមិនប្រាប់ខ្ញុំថាឲ្យនិយាយពីប្រច័នទេដោះស្រាយតន់ចាល្អណាស់បាទចាបើយើងកាន់ពុទ្ធសាសនាហើយយើងឲ្យដឹងរនោចដឹងខ្នើតណាចាបាទដូចថាដឹងថាថ្ងៃខែបារាំងហ្នឹងក៏អត់កើតដែរចាបាទត្រូវដឹងថ្ងៃខែសកលហ្នឹងក៏អត់កើតដែរត្រូវដឹងខែខ្មែរណាមានមកកើត2កើតដល់15កើតពេញបរមីមករួច2រួចចឹងទៅដល់14ចាទៅក៏មានខែដាច់ដែរមានខែណានោះតែ14កើ14រួចទេដាច់ដែរ14រួចដាច់តែច្រើនជាងគេគឺ15រួចចាគឺត្រូវហើយទៅថាឥឡូវនេះចាស់ចាស់នៅយើងតាមចំណបត្តិគាត់ច្រើននិយាយ12កើតខែប្រគុណខែចែកអីចឹងណាចាក្មេងៗឥឡូវនិយាយ12កើតមកដឹងទៅណាទេអត់ដឹងដល់ពីកើតដឹងថ្ងៃទីប្រហែលសួរបរាំងវិញហ៎ខ្ញុំចេះនិយាយដែរតែខ្ញុំភ្លេចដែរហ្នឹងស្ទាល់តែមើលប្រកាសតែទិនអញ្ចឹងបានថាមិនថាក្មេងឥឡូវចាយើងជាក្មេងមែនប៉ុន្តែយើងត្រូវជួយអភិរក្សចាពិសេសនោះគឺអាយ៉ៃបុរាណបាទចាឃើញថាក្មេងសម័យឥឡូវតូចតូចទៅចេះអស់ហើយបាត់ញាក់សម័យមិនចេះមកចប់ទៅដាក់ដងតាំងពីនាយមកចាប៉ុន្តែបុរាណពិបាកណាស់នាងខ្ញុំផ្ទាល់ដែរហាត់អញ្ចឹងហ៎ចាធ្លាប់សម័យទៅថាលូប្របាតថាប្របាអញ្ចឹងបងប្អូនអត់ហ៊ានរៀនទេចាប៉ុន្តែប្របាប៉ុណ្ណាក៏ដោយចាប្របាប៉ុណ្ណាក៏ដោយក៏នៅតែខំប្រឹងតទៅទៀតចាហើយនាងខ្ញុំអភ័យទោសទុកជាមុនអភ័យទោសទុកជាមុនទុកជាក្រោយតែក្មេងឥឡូវចាក្មេងឥឡូវមិនដូចក្មេងពីដើមទេណាមកចឹងក្មេងឥឡូវអត់ដូចក្មេងពីដើមទេអត់ដូចឡើយណាក្មេងដូចតែគ្នាក្មេងពីដើមចាស់អស់ហើយមេឡើងនៅក្មេងចាស់ចាស់ឥឡូវក៏ដូចចាស់ពីដើមចាស់ពីដើមម៉េចចាស់ពីដើមងាប់អស់ហើយចាស់ឥឡូវនៅរស់ចាហើយចាស់លោកប្រមាញ់បាទក្មេងឥឡូវក៏ចាស់ពីដើមខ្ញុំហ៎ចាខ្ញុំចាស់ឥឡូវអូអូអត់សួរពាក្យហ្នឹងបងឆ្លើយកំពុងពេញនិយមខ្ញុំអើនិយាយមិនអួតទេអូយពេញនិយមណាស់អូយស្អាតណាស់ចាមើលពីលើដល់ខ្ញុំនិយាយរឿងមួយក្មេងឥឡូវចាក្មេងហ្នឹងគឺថាវាមានក្មេងឆ្លាតវាមានក្មេងទាល់តែអ្នកគ្រូប្រាប់ចា
មតីសាលាមតីអញ្ចឹងក៏ទៅចូលកងតែតូចតូចបានណាកូនទូចទូចហ្នឹងវាច្រើនហើយអ្នកគ្រូហ្នឹងពិបាកណាស់វាមកទៅចែកគ្នាវាយពេញហ្នឹងចាហើយអ្នកគ្រូគាត់ទៅការហើយអូយក៏គាត់បាននេះហ្នឹងក៏គាត់អស់កម្លាំងគាត់ដែរចាគាត់អង្គុយចាក់កសែងហ្នឹងមកស្ទុះចាំមកស្ទុះក្មេងវារត់មកអ្នកគ្រូខ្ញុំសុំបត់ជើងតូចចាសើល្អសុំគ្រូអញ្ចឹងហ៎ទៅចុះចាំមួយទៀតអ្នកគ្រូខ្ញុំសុំបត់ជើងធំចាព្រោះគាត់ណែចាក់ច្រឡំអស់ហើយនឹកឃើញថាឥឡូវណាវាច្រើនគ្នាអញ្ចឹងពេកអ្នកគ្រូសុំប្រាប់កូនកូនទាំងអស់បើបត់ជើងតូចកូនឯងលើកដៃចេះទៅណាលើកពីតុកមកមិននេះទេលើកដៃអញ្ចឹងទៅហើយទៅចុះមិនសុំទេហើយបើថាបត់ជើងធំធ្វើចេះឲ្យប្រាប់អញ្ចឹងណាហ្នឹងហើយចាប់បានស្ទូលមានមែនអ្នកគ្រូអឺទៅចុះចាតោះកូនល្អចានេះជ្រុងនោះទៀតណាអ្នកគ្រូអឺទៅចុះចាអស្អាមួយទៀតអ្នកគ្រូអើអើទៅចុះមានអាមួយរាន់ចារាន់មែនតើដើរបៀតមកហ្មងអ្នកគ្រូអ្នកគ្រូវាទៅអញ្ចឹងដែរលេងទៅទាំងអស់អានេះផងនេះផងតែអ្នកគ្រូអ្នកគ្រូអ្នកគ្រូកំសែកបត់ជើងតូចឲ្យជើងធំអ្នកគ្រូជើងតូចឲ្យជើងធំមិនមិនប្រាប់មិនគាត់នេះមិនទេចាអ្នកគ្រូតាំងពីអ្នកគ្រូអូចាតក្មេងខោទៅអ្នកគ្រូតាំងពីតាំងពីអ្នកគ្រូចាប់គ្រូនឹងខឹងតាខឹងចុះអានេះក៏វាអាសាភាសម៉េចវាយកូនគេអូវាយថាវានឹងឌៀមដាមគាត់ទំការហើយហ៎ចាហ្នឹងហើយវាយឥឡូវគេដេញចោលហើយអ្នកគ្រូហ្នឹងចាព្រោះដេញចោលបានចាដល់គេវិភាគទៅគាត់អ្នកប្រាប់គេចាមកដល់លោកគ្រូធ្វើតាមវាទៅថាឌៀមដាមឲ្យគាត់ទៅវិញចាព្រោះអីក្មេងយើងឥឡូវនិយាយថាហាមវាយចានិយាយបានចាហាមប្រើអំពើហិង្សាលើកុមារតែយើងគិតមើលទៅគឺថាគ្រូហ្នឹងជាម្ដាយទី2ចាឪពុកទី2របស់យើងយើងបានសិក្សាទៅបានការងារល្អក៏ដោយសារគ្រូចាបាទពីដើមគេថាដោយអាពីដើមគ្រូនេះហាគ្រូមានតម្លៃចាហ្នឹងហើយឥឡូវក៏មានតម្លៃដែរតែក៏ដល់ពេលប្រាក់ខែគាត់តិចគេថាគ្រូប្រពន្ធល្អចាគ្រូប្រពន្ធល្អឬគ្រូប្រពន្ធសបានន័យថាគ្រូប្រពន្ធល្អអាហ្នឹងក្រប្រពន្ធល្អក្រប្រពន្ធល្អហើយចាគ្រូប្រពន្ធសក្រប្រពន្ធស៊ូចាដល់ប្រពន្ធហ្នឹងលក់ដូរខ្លះចាទោះបីប្រាក់ខែតិចប៉ុន្តែដូចស្រុកយើងឥឡូវមានប៉ុន្តែយើងអភិវឌ្ឍហើយណាហើយយើងក៏នេះដែរគឺថាឥឡូវកំពុងតែរៀបចំណារៀបចំឲ្យបានគ្រប់អដែងណែគេហៅថាជីវភាពចាជីវភាពទាំងអស់គ្នាមិនឲ្យខ្វះកលាស់ទេចាបាទអញ្ចឹងយើងជួបគ្នាប៉ុណ្្នឹងបានហើយបើនាទីយើងតែប៉ុណ្្នឹងទេណាចាគេឲ្យតែប៉ុណ្្នឹងនេះបងតែប៉ុណ្្នឹងចាបាទសុំបន្តិចអត់បានទេបាទសុំបន្តិចអត់បានអត់ទេខ្ញុំអស់ប៉ុណ្្នឹងសុំបន្តិចមកអីហឹមកុំអីតិចទៀតទៅអីចាំមើលមានកម្លាំងតិចសិនអើយសុំពេលវេលាថាប៉ុណ្្នឹងក៏ប៉ុណ្្នឹងអញ្ចឹងបាទចាអរគុណចាសិនខ្ញុំរៀបលាអរគុណសុំមសាញ់បញ្ញស័ងសិល្បៈបុរាណសូមបន្ទុនប្រានលំអោនកាយណាមសាញ់បញ្ញស័ងសិល្បៈបុរាណចសូមបន្ទុនប្រានលំអោនកាយគោរពញាតិមិត្តទាំងចិត្តឆ្ងាយចូលរួមសប្បាយក្នុងឆ្នាំថ្មីបើសិនខុសត្រូវកន្លែងណាសូមទានមេត្តាយើងទាំងអស់គ្នាជាយកសេរីពេលនេះគេចាំចូលឆ្នាំថ្មីជើញញៃស្រីតនួនល្អកែងឆ្នាំមកសាញ់មិនកំណាញ់ខ្លួនអូនចាំចង់ជួនជាមួយបងចូលឆ្នាំមកសាញ់មិនកំណាញ់ខ្លួនអូនចាំចង់ជួនជាមួយនឹងបងជូលីនារីខ្មែរថែត្រកង
សិល្បៈរៀមច្បងពីបរាអោល្អណាស់ល្អយណាស់ចង់នាងនៅក្មេងតែមិនទាន់នៃចាស់ជាសក្កិសមកល្យានជាមើលរូបរាងសមនិងប្រាណកល្យានល្អជាប្រមៃប្រៃចង់មើលចិញ្ចើមញាក់ព្រឹតព្រឹតក៏កូតងោកទើតដូចញាដំរីប្រហែលជាអ្នកមិនទាន់មានប្តីដល់ពេលឆ្នាំថ្មីស្រីសង្ហាម៉ឺនអ្នកចង់ទៅកន្លែងអីឬចង់ទៅវត្តតៃវ៉ាទៅជួបនួយជីឬអាចារ្យទៅតាណាបងទៅផងគេធ្លាប់ទៅច្រៀងជាមួយយាយយ៉ៃគាត់ជីអញដន្លងអែនចាស់ធ្លាប់ទៅច្រៀងជាមួយយាយយ៉ៃចាស់គាត់ត្រូវជីអាយដន្លងឥឡូវបានជួបនួនល្អងស្នែស្នងនៅពេលចូលឆ្នាំថ្មីជារូបបីរៀងសំលៀកបំពាក់ចាស់កៃនាងត្រូវជួបនឹងអ្នកអត់ចាស់ពេលនេះថ្មីថ្មីឥឡូវបានជួបនឹងអីថ្លៃជាស្រីនាងដ៏ចោអស់ចាបាទជំរាបសួរចាជំរាបសួរបងចាបងឆ្នាំថ្មីនឹងឆ្នាំអសាញ់តើបងបានទៅវត្តណាខ្លះបងខ្ញុំម៉េះខ្ញុំអត់ទាន់ដឹងទៅវត្តណាទេហុយអ្នកត្រូវទៅវត្តណាចាខ្ញុំទៅវត្តសំពងចាវត្តណាវត្តសំពងវត្តសំពងឯណាតើព្រៃវែងស្រុកបាសដាច់ហ៎បងអូចឹងហ្នឹងមានឈ្មោះវត្តសំពងចាវត្តសំពងអូអាហ្នឹងវាមានបតបុរាណមានសំពងផ្កាចាបាទផ្កាចាសំពងសក់ធំសំពងស្អីសាវវ៉ាសំពងសាវវ៉ាអូចឹងអ្នកសំពងអីសំពងកញ្ញាញ់នេះបងអសំពងកញ្ញាញ់ចុះកញ្ញាញ់តើរៀងសំពងតើកញ្ញាញ់បានស្អាតបងអញ្ចឹងណាបាទដូចគាត់បើដែរតាជូលីចាមានអីបងបាទអូជំរាបសួរបងប្អូនហ្នឹងមែនចាជំរាបសួរឥឡូវជំរាបសួរម្ដងទៀតចាបាទហើយនៅកំមុំឯអីចាកំមុំកំមុំគេសម្គាល់លើអីណាកំមុំសម្គាល់លើតាគៀកហើយនឹងដំណើរដើរបងអញ្ចឹងហើយដើរមើលដើរហ្មងកំមុំហ្នឹងកំមុំដើរអញ្ចឹងបងអញ្ចឹងដើរមួយមួយអញ្ចឹងកំមុំធ្នមធ្នមបងខ្លាចឈូកំមុំកំមុំអូគេថាដើរធ្នមខ្លាចជ្រូកកំមុំនេះទំនងរបស់គេចាខ្ញុំកំឡោះដែរម៉ែងកំឡោះបាទហើយមិនមិនដឹងកំឡោះហើយកំឡោះដឹងនេះមើលមិនមិនដឹងលះលហួនអញ្ចឹងបាទលះលហួនមិនឃើញម្ឯងស្ពឹកស្ពឹកអញ្ចឹងហ្នឹងអត់ទេស្ពឹកតែម្លូវតែពីកំឡោះពីមុនមកអញ្ចឹងអូចាវាចេះម៉េចបងនិយាយប្រាប់គេមិនកើតអាហ្នឹងមិនបានមិនកើតនិយាយប្រាប់គេមិនកើតទេតែខ្ញុំអត់ដែលដើរតបៀបកំឡោះទេណាឯងខ្លាចសើតបៀបកំមុំណាចាបាទឥឡូវនឹងយើងសំណាងណាចូលក្នុងកម្មវិធីចូលឆ្នាំថ្មីឲ្យសិតតារាច្រើនណាស់មកណាអ្នកចម្រៀងនឹងសិតតច្រៀងពីរោះគ្រប់ចាបាទខេតខណ្ឌហើយជាពិសេសនៅទីក្រុងភ្នំពេញយើងច្រើនចាបាទមកតែអ្នកនៅភ្នំពេញតាណាខ្ញុំតែខ្វះស្រុកកំណើតនៅវត្តសំពងចាស្រុកបាសដាច់ខេត្តព្រៃវែងអូចេះច្រៀងបាត់សំពងអត់ចេះតាចេះដែរចេះតិចតិចអញ្ចឹងខំរៀនទៅអភិរិយសិល្បៈបុរាណផងណាបាទហើយក៏គាត់ថាយើងមកជួបគ្នាថ្មីថ្មីអញ្ចឹងហ្នឹងបានមកចូលគ្នាមកសម្ដែងជាមួយគ្នាហ្នឹងក៏សុំខ្ចីមកពេលទៅចាណាខ្វះខាតអីចាខ្ញុំក៏មានសំណាងដែរអញ្ចឹងចាបាទចាបងមិនថ្វីទេណាបងចាអរគុណច្រើនបងនិយាយពីការអភិរក្សសិល្បៈក៏ដូចជាអភិរក្សសត្វព្រៃបងណាបាទវាដូចគ្នាអភិរក្សដូចគ្នាបងណោះបាទស្អីដែលចង់បានបងយើងអភិរក្សហ្នឹងគឺគ្រប់ត្រឲ្យមានឡើងវិញចាដូច្នេះហើយបងបងហើយព្រមទាំងកញ្ញាកំឡោះកំឡោះទាំងអស់ចូលឆ្នាំថ្មីត្រូវលេងចោឈូងទាំងព្រាត់បងកុញត្រូវបងណោះបាទចាវាជិះជាងទៅយកពេលវេលានឹងទៅខ្សែសូរ៉ាបាទខ្សែគ្រឿងញៀនគ្រឿងញៀនហើយណែមើលជួនកាលហ្នឹងក៏វាទៅជា
xếp trường nhiên tới sở văn ưu bà đua tới khối cam vị thi châu chân nam tiết đôi chìa anh ấy kìa thật bà cam vị thi vì tớ chưa vị thi cam đó là phạc si vay cái này tớ chưa vị thi cam chà tại nhóm chân chỉ riêng mà bọt đá chân bọt ấy chân bà đài bà đàm đò là khmênh khmênh chà năng ai ôi đôi thà ôi cửa rụp miệt đa bạch đa hay còn ôi việc bà bò là trường nhiên nâng vì ai miễn đôi thà kìa hào thà lung luôn tớ việc khô chmô khôi từ câu khan bàn riêng sâu nắng nát cha cha ở trên nhom chun sông đầm nhà bông mai bông ôn đừng cho năm thứ mấy thử video bài thử đầm ná ba đôi chia con miền sạt con sạt con thử thử ai bông con ở miền mộ này con bẹ mộ đài này con bẹ mộ đài cha ba một tô thử bẹ mộ ba diên dốn thử bẹ sài gòn vạn chào tú có bẹ mụ đài ba men khai lan bọc tê bố kê tú nâng viên lệch ấy tới dương bàn mụ nâng bà chật việc ca phê chăng á chăng chồng chồng này chiên mà bọt đài dầm rạp khmên khó bù mình sẽ đạp chà lấy nhóm chồng sẽ đạp bó bông chăng á bà มันสนับสมใดมาเออเจสใดก็มันใจสนับมีเนียงจันแองมันคลาดแกรงฉบับเทียนมันสนับแสบสังเครื่องเงียนหาสิใจสบายคลั่งนักกิ่งมันโจลเพียงปรามันโจลเรียนสระวังกัญชายามาเพียนจวนโดเครื่องเงียนบำเพียนฉบับรอดเปลภัยอาสันวันก็โจลกุกสบายคลายตกชีวิตจูจัดเคลียดชงายไม่เอาร่วงนั้นคำสัตว์เรียงหายสมสมัติชบรอประดติดสดายคลวนดาคงหัวเป็ลนั่งกิดรบเงียนรวมรดขมาอองมัดเงียดของปลวงมันสนับและมือนั่งฉบับเจียดชีวิตโกรธเกลียดเกลียดผมสังกุมปัจจัยมีใดจะเลยนะบองจ้าบ่าดำใบพระดำดอกขมิ้นขมิ้นนะจ้าบ่าเอาแบบดังทายืนนั่งมันดูยืนมาเชียดการมอตมาดองเตะสลับก็มาดองมาดองแบบชื่อชื่อจำจำให้ไอเรียงเรียงกลมซาซานอมเศร้าเศร้ามองเศร้าชีวิตเรียงคลุนคลุนยืนยืนเนี่ยกำหนดดาวตัวใจหรือคล้าวเนื้อจังรู้ไทยชีวิตเรียนรู้เรียนสลับเรียนชื่อจับเรียนโตจัดเรียนสาวยมเรียนดองดำเรียนจันชนะเรียนคลายควาเรียนกูเกิดเรียนเพื่อนเมียนเรียนสอบเรียนครบเรียนกวบจัดเรียนมวยชีวิตเกิดคลายกรอต่อก่นเจ้าปรังปรายเรียนเติร์ตอนเนื้อรู้เรียนปากไก่ชลัวตอนครูนเติร์เรียนสกอลบนบาปตอนพลื้อพลายเรียนกายดำไรตอนเกิดปรับเรียนไอ้เลื่อนชับตอนหนังหามีนสกอลซอสกอลขมาสกอลเตียบปูสกอลกำรู้สกอลปลายมาแฮมเรียนจานเจทแฮมเรียนสกอลสกอลสกอลครุบจมฮีนเรียนเพื่อจะมนุษย์การมาเต่าแต่เรียนกราวชีวิตมีนเคลียนซาละบองครุบโรจีตแต่ก็เคลียนเกลืองเงียนงอบจ้าสมจีเวียงเกลืองเงียนทาเตบ้านังไงก็ทาเกลืองเงียนเถ้าฉลาดทาเตจ้าบ่าดำใบเอาไปคู่กับบาลนั้นจับตุ่มแรงวิจีบานนะการนาบัสันในยึง
យកអាគ្រឿងញៀនទៅវាក្របដណ្ដប់ខួរក្បាលអស់ហើយយើងមិនមានបញ្ញាបាធីទៀតទេចាហើយយើងត្រូវការធនធានមនុស្សចាណាសម្រាប់ដល់ក្រោយក្រោយទៅបន្តិចតិចហ្នឹងតាតាហ្នឹងគាត់រីថាយអស់ហើយបើអញ្ចឹងក្មេងៗហ្នឹងត្រូវរៀនឲ្យត្រូវនៅក្បួនវាណាចាមានខ្លះរៀនរៀនខាងភ្លើងឯដល់ប្រឡងប្រឡងជាប់ពេទ្យនឹងគ្រូថ្នាក់ដល់ពេលនេះទៅទៅចាក់ថ្នាំកើតទៅជាពេទ្យធ្វើភ្លើងពើងតអំពូលវាខុសក្បួនវាណាចាឥឡូវយើងជួបគ្នាប៉ុណ្ណឹងបានហើយចាបងពេលវេលាកំណត់ដល់បងកម្មវិធីបន្តបន្ទាប់ជាពិសេសគឺនៅអូរំវងរំក្បាច់សារវ័នប្រពៃណីខ្មែរយើងនឹងច្រើនណាស់ចាបាទហើយមកជុំគ្នាទាំងអស់ក្មួយក្មួយចំណាយពេលវេលាដើម្បីឲ្យបរិយាកាសចូលឆ្នាំថ្មី3ថ្ងៃនេះគឺរីចម្រើនជាពិសេសនៅណែទូរទស្សន៍ CTN នេះចាបាទអញ្ចឹងសូមគោរពលាបានជួបម្ដងប៉ងជួបជាតិត្រូវមាត់ជាប់ជាតិឃ្លាតមិនបានឯងបានជួបម្ដងអីប៉ងជួបទៀតត្រូវមាត់ជាប់ជាតិឃ្លាតមិនបាននាងអ្នកសម័យចេះឆ្នៃបុរាណដូចមកហូបក្នុងចានប្រហើរក្លិនឯងប្រាប់ផងទៅចង់អីប្រងប្រសើរមិនមែនអ ويس เตอร์ឬសែលមិនខ្លាំងណាស់ប្រាប់បងទៅចង់អីប្រងប្រសើរមិនមែនអ ويس เตอร์ឬសែលមិនមែនហូបសង់របងឆ្អិនប្រហិតសិតចិនសុបកូរ៉េអោសិតតែមហូបប្រឡអជាតិជាសិល្បៈក៏មើលទៅវ័យក្មេងមិនមែនល្មមទេហុចនៅស្រែឬនៅតលេមាសមេរូបរាងល្អប្រាំប្រៃពេលនេះបានជួបលើកទី2បងប្អូនបរោះនិងនារីហុចបានសើពេកចៃក្រៃថានាងប្រហែលជាមាននិស័យចេញពីសម័យមកបុរាណឯងចាស់អរគុណណាស់ជំរាបបងប្អូនម្ដងទៀតទៅណាទស្សនិកជនថាខ្ញុំឈ្មោះអីម្ដងទៀតខ្លាចគេភ្លេចចាជំរាបសួរទស្សនិកជនចានាងខ្ញុំនឹងកញ្ញា BC ចាភ្ញៀវជនធ្លាប់ស្គាល់នាងខ្ញុំម្ដងកញ្ញា BC BC លវលណាលវលលវលឯសារលោកព្រំម៉ាញហ្នឹងលវលអីខ្ញុំយូរយូរជួបម្ដងហ្នឹងលវលរហូតពេលណាដែលខ្ញុំចង់ហាត់រៀនអាយ៉ៃតេទៅអាឡូលោកគ្រូលវលអាឡូលោកគ្រូលវលឥឡូវនាងខ្ញុំទៅ BC ដែរនេះអូអញ្ចឹងមិនខ្ញុំនឹង BC ទេចាយមិញមិញលើមិញឯងបាទមិញលោកប្រម៉ាញ់បកស្រាយនេះមានន័យថាមិញមិញឯងអូមានន័យថាដូចថាខ្ញុំវាជាប់ចិត្តកាលពីអាទិត្យមុនណាអញ្ចឹងឯង3អាទិត្យមុនណោះនេះគ្នាម្ដងអញ្ចឹងក៏បងប្អូនក៏ចាប់អារម្មណ៍ដែរកាលហ្នឹងខ្ញុំសួរចាសួរថាអាចទៅបានទេបងប្អូនថាអាចបានមានផ្ទះដៃទៀតចាស្មានតែមិនអញ្ចឹងមិញក្តៅលើកជាឆាវចេញមកកុំយើងកុំឆ្លោះកុំទាស់កុំតែងអីអញ្ចឹងណាដូចអលក្ខមិញវានិយាយថាវាឈួតគេមើលមិនជាទេតែឈួតសិល្បករនេះគឺថាគឺថាមិនមែនឈួតទេយើងថាអញ្ចឹងវាសាមញ្ញណាសាមញ្ញតាមពិតគឺសិល្បករកីឡាករវិស្វករកម្មករចាណាបងប្អូនគ្នាទាំងអស់ជៀសវាងតាឃាតករមួយទេចាចានិយាយពីរឿងឈួតហ្នឹងបងខ្ញុំមានរឿងមួយដែរមែនរឿងអីចាអ្នកនៅភូមិខ្ញុំហ្នឹងណាបាទគាត់ហ្នឹងមិនមែនឈួតទេគាត់មិនសូវគ្រប់អាមិនសូវគ្រប់ហ្នឹងឈួតហ៎ស្ដាប់គេនិយាយសិនមើលខ្ញុំមានណាកាត់គេថាគាត់ហ្នឹងគេថាមិនសូវគ្រប់ទេប៉ុន្តែគាត់ប៉កែប៉កែដាំដុះប៉កែរៀបចំទុកដាក់
មកចប់បាទគាត់ដាំមានបន្លែផ្លែឈើតំណាំអីមនុស្សសេដាល្មុតអីមានមកចប់ចាឲ្យតម្រូវចូលឆ្នាំខ្មែរយើងអញ្ចឹងទៅក៏មានបងប្អូនទៅលេងអញ្ចឹងណាហ្នឹងហើយគាត់ហ្នឹងអណ្ដាតធំនិយាយទៅច្បាស់អូអាហ្នឹងតឡាន់ចាតឡាន់និយាយទៅច្បាស់ណាចាហើយគាត់ក៏មានឈ្មោះដែរតិចទៀតចាំប្រាប់ឈ្មោះអញ្ចឹងចាដល់អញ្ចឹងទៅបងប្អូនទៅលេងអញ្ចឹងទៅម្ដាយក៏ដឹងថាកូនបកែដាំដុះតំណាំមានផ្លែឈើច្រើនមានមនុស្សមានអីអញ្ចឹងទៅក៏ហៅអាកុចចាឈ្មោះឈ្មោះអាកុចហ៎មកអាកុចចាអីដូចមិត្តភក្តិខ្ញុំនៅកកុងមានដែរមានអាកុចកុចដែរបាទអូស្មាមានកុចទៅនឹងមួយកុចមានច្រើនណាខ្លះគេធ្វើខ្សែកចាអីដល់ពេលអញ្ចឹងទៅគាត់មកដល់អញ្ចឹងទៅម៉ាត់ម៉ែអញ្ចឹងណាអាយទៅកាប់មនុស្សឲ្យមីងឯងមកអ្នកមីងមកលេងបាទហ្នឹងគាត់ចឹងណាលីក៏បិទទៅហ្មងទៅដល់មកសបកដល់វិញល្អូហ្មងអញតែមើលអញតែមើលសបម៉ែចេះឯណាមនុស្សតែមើលឯងសបចំអាកុចណាមនុស្សម៉ែម៉ែរនោះអញមករបររនោះរនោះអញមករបររមុនរនោះអញមករបររនោះអញមករបរផ្លែមនុស្សគាត់នឹងមកតបអូមនុស្សមកតបគឺទៅគាត់និយាយវាមិនច្បាស់ចារនោះអញមករបរអាចោររវាក់របត់កណាលួចបាត់មួយសល់តែ4អរនោះអញមកតបណាអាចោររវាក់របត់កណាលួចបាត់មួយសល់តែ4រវាក់របត់កចាអាចោរច្បាស់របត់កណាបើនិយាយភាសាយើងជេតែគាត់វាមិនច្បាស់អាចោររវាក់របត់កតែចឹងណាលួចបាត់មួយសល់តែ4ហើយម្ដាយដល់ដឹងកូនថាអា4ហើយនៅមកតបមិនដូចគ្នាបាទហើយចឹងថាអាមកតបហើយ4អើទៅបាត់ក៏បាត់ទៅកូនទៅកាប់មកឥឡូវខ្ញុំសួរមើលឥឡូវបើតែយើងថាខ្មែរណាតាំងពីបរមបុរាណមកចាគេមានឧបមាថាមកគូមានប្រមាណមកគូមាន2 2គូស្មើនឹងប្រមាណ2គូ4 4ហ្នឹងគេហៅអី4ហ្នឹងវាមិនមកតបមកតបហើយ10តបមានប្រមាណ10តបមាន40 40ប៉ុន្តែបើសិននេះយើងលក់កផ្លែកគេគិត50ខ្នាច់នឹង10ទៀតវាមានខ្នាច់គេមិនចឹងបងប្អូនដឹងហើយសុំផ្ទះដៃមួយ10តប40ហ្នឹងចាបើ40 10ដងមានប្រមាណ40 10ដង400ទេឥឡូវនេះគេហៅប្រមាណអមិញហ្នឹងមកផ្លូនមកផ្លូនហ្នឹងហើយ10តបមកផ្លូនហើយចុះបើ10ផ្លូន10ផ្លូនស្ដាប់គេណោគេខ្សឹបប្រាប់មកខ្ញុំលឺបងថាមកស្លឹកអើត្រូវហើយចាំមកស្លឹកតាមគាត់មកស្លឹកកុំស្លឹកទៅអីអត់ទេអត់មានតាមទេបុរាណគេអញ្ចឹងតែតែមកស្លឹក1ចាអឺបើថា1គុណនឹង1វា2 2ស្មើនឹងមកគូចាមកគូ2ដងមកតបចាមកតប10ដងមកផ្លូនមកផ្លូនមកផ្លូន10ដងមកស្លឹកមកស្លឹកបាទអញ្ចឹងបានវាមានរាប់ផ្លែឈើអីមកស្លឹក5ផ្លូនអីចឹងណាបាទមកស្លឹក5ផ្លូនហ្នឹងបានន័យថាវាបាទ10ផ្លូនហ្នឹងហើយស្មើនឹង5ផ្លូនទៀតវា15ផ្លូន15ផ្លូនបាទហើយខ្ញុំដូចមិនសូវយល់ចាព្រោះការនេះខ្ញុំនៅពេលតូចក៏ធ្លាប់ដែរម្ដាយលក់ដូចលោកគ្រូនិយាយចឹងលក់កបាទលក់អីចឹងណាក៏លក់ចាយល់ដល់កិតយល់ឲ្យដល់កិតហ្នឹងហើយលោកប្រមាណចេះតែនាំខ្ញុំនិយាយចឹងអត់ទេតែមិនគិតមិនយល់ទេពួកបុរាណចឹងចាបាទឃើញថាឥឡូវលោកប្រមាណនិយាយថាមកស្លឹកមកស្លឹកមាន10ផ្លូនបាទមកផ្លូនមាន10តបបាទមកតបមាន4បាទចាដល់ណាខ្ញុំបានចេះដឹងនឹងមួយទៀតហើយចឹងអញ្ចឹងណាចាបាទឥឡូវនឹងយើងនេះតែខ្ញុំគន់ថានាងនៅក្មេងណាហើយនាងខំប្រឹងប្រែងទៅដើម្បីឲ្យបងប្អូនគ្រប់ត្រួតព្រោះឥឡូវនឹងខាងបុរាណនឹងវាតិចពេកបាទគឺយើងក៏ជួយអភិរក្សសិល្បៈបុរាណហូចកាន់តែទៅហើយបដើបដើហើយទៅអត់ច្រើនហើយនៅលោកគ្រូសាទគាត់អ្នកអាយ៉ៃដែរនឹងគាត់ក៏ស្លាប់ទៅហើយ2ថ្ងៃមុននេះណែលោកស៊ីត្រូបាទស៊ីត្រូដែលច្រើនតាធ្វើសក់ឲ្យផាត់ទៅលើកនេះវិញនោះទៀបបន្តិចនោះឥឡូវគាត់ទៅបាត់ទៀតហើយចាជីវ៉ាន់សុយនឹងក៏ទៅ
ចាគាត់ច្រើនណាស់អ្នកបុរាណហ្នឹងគាត់ទៅរហូតមកហ្នឹងហើយទៅហើយលោកតាព្រួញមាសហ្នឹងក៏ទៅនាយជ្រុញហ្នឹងក៏ទៅចាប្រមាញអត់តាន់ទៅទេទៅធ្វើអីលោកគេធ្វើដៃដែរតាមិញផងធ្វើដៃទៅដែរតែអត់ទៅទេអ្នកភ្លេងអីក៏ទៅទេសផាតអីភ្លេងខ្ញុំទៅបែបគេជុំគ្នាណោះហើយបានខ្ញុំប្រាប់ថាអូយកុំយសបថាហៅអញទៅអត់ទៅទេគេមានមួយក្រុមណោះហើយខ្ញុំអត់ហ៊ានទេហើយគាត់មានដែរទេមកលេងនិយាយទេលោកអូអត់ទេខ្ញុំដូចបាត់ទូរស័ព្ទពួកហ្នឹងមិនអត់ស្រាវជ្រាវទៅមើល Facebook email អីអត់ទេអត់អត់មានអត់មានទេចង់ចុចចឹងមែនចុច Facebook មើលទៅដូចព្រិលអត់ឃើញមកដូចអត់ចង់តាក់តងមិនទេចាញ់ញោមស្មានតែចង់តាក់តងអីរាប់អានដូចកាមុនអីចឹងណាអត់ទេអត់ទេចាព្រោះយើងនេះអាយ៉ៃចាសម្រាប់នាងខ្ញុំមកចាបងប្អូនដែលយុវវ័យឥឡូវបានសន្យាពីអតីតមុនថាខ្ញុំនឹងឡើងច្រៀងសារោមេបន្តិចណាតែថ្ងៃនេះសុំច្រៀងសារោមេបន្តិចទៅហើយសំនឹងសម្ភ័សដៃគូនឹងវាស្អាតផងណាមុននឹងលាគ្នាបាទទៅច្បាស់អញ្ចឹងណាចាចាពួកគេអានឹងសិតតែខាងបុរាណហើយអញ្ចឹងឲ្យបងប្អូនដែលចូលចិត្តបុរាណហ្នឹងគាត់សិតតែមកអង្គុយតាំងពីថ្ងៃមកចាអញ្ចឹងយើងសារោមេណែផាត់ជាយសារោមេហ្នឹងគឺថាអង្គររាជបែកចបៃហ្នឹងគឺបុរាណផ្នែកចបៃមួយទៀតណាចាចានាងខ្ញុំក៏ចង់ស្ដាប់ដែរអញ្ចឹងហ៎បាទហើយអេងអេអេងយ៉ាមិនទៅភ្លាវចេះហើយអត់ភ្លាវទេវាភ្លាត់អោស្រីស្រស់ចំទើបងបាំងដៃមើលពេញចំតុងអញបៃដូចប្រច័នរះពេញវងប៉ុណ្ណឹងចកំពុងតែពេញអវ័យចារិយាសំនឹងរឹកពីកុយគុណអង្គាដូចកែណរាយឯងគុណមើលសម្ផស្សស្រស់លើស្រីវិស័យទេវតាចាកាលាឋានគុណមើលទៅយូយូបីដូចគំនូពីសួសត្វតែងអតេបណំសំប្រណិតឲ្យបងទុកចិត្តស្ទើរតែពំបានស្រឡាញ់អូនណាស់ខំដេកអត់ក្រែងពៅកំសត់នាំបងកំសាន្តឯងអូនណាយអូនយ៉ាព្រោះណាស់បសិនគូគាប់ពីបុរាណសុំបានជួបគ្នាជីប្រពន្ធប្តីឯងចាំបងស្រឡាញ់ម្លឹងម្លឹងប្លឹងឲ្យបងគិតតែយ៉ាងម៉េចឯងបៃដូចបានទៅជួបបាច់ទៅលួចក្តិចគ្នានៅឯលិចក្តីសាច់ក្តានហាន់ដាក់ក្តាជ្រុះក្តុកកាលណាម្លែងប្លាក់ដីប៉ុន្តែនាទីហើយយើងខ្លីស្រីអើយអើយស្រីសូមលាដៃប៉ុណ្ណឹងហើយអាយអេនាទីអាយាយឈុំឆ្លងឆ្លើយអេអេចុះមកចុងក្រោយមកចឹងចា៎បាទបាទសូមអរគុណហើយសូមជម្រាបលាចា៎សូមជម្រាបលាបាទអរគុណដល់លោកពូនិងអ្នកនាងផងដែរសូមពេលវេលាអនុញ្ញាតសម្រាប់ឲ្យភ្លេចសិនបាទចាបងប្អូនអារម្មណ៍របស់លោកលោកស្រីអ្នកនាងកញ្ញាទទួលនៅភាពសប្បាយរីករាយវត្តមានចាលោកប្រមាញនិងអ្នកមីងយ៉យរីករាយទស្សនាដូចតទៅបាទសូមចេញអីស្នេហ៍ថ្នោតទេរេរកសម័យបុរាណអាយ៉ៃរេរកអាយ៉យ
្នេហ៍នោះទេរេរុកសម័យបុរាណអាយ៉ៃរេរុកយាយយ៉ອຍច្រើនតែច្រៀងពីខាងក្រោយចុះខ្លាចវាសោយនៅមុខគេកាលណាសម័យគេច្រៀងហើយចាយ៉ៃឆ្លងឆ្លើយក៏មិនទំនេរឥឡូវពេលនេះភ្នែកត្រូវរីងរេឲ្យមានគូគេនឹងម្ដងបើចឹងចាញ់ជើញអ្នកយាយយកុំថយយាយក្រោយមកជួបនឹងបងមើលចោះបងប្អូនក៏នៅត្រសងជួបម្ដងដងសប្បាយចិត្តណាស់មិញហៅសិអាយយអាយយផងយាយយផងហ៎ខ្លាចលោកវាក្មេងពេកដល់ទៅពេកចាស់ពេកឥឡូវហ្នឹងអាយាយហើយនឹងអាហ្នឹងវាបោកគ្នាដែរនៅកដាលណាមិនក៏យើងគ្រាន់តែជួយលោកអាចារ្យមើលក៏មកកាន់អូនបាទអូនកំពុងតែពិបាកចិត្តហៅអាមិញលើអូនម្ដងវាដូចតែគេចង់ក្មេងណែតាលោកប្រមាញ់មនុស្សម្នាក់ម្នាក់គេមិនដែរចង់ចាស់ឯងគេចង់តែក្មេងឯងហាដូចខ្ញុំហ៎អីខ្ញុំចង់ខ្ញុំចង់ក្មេងខ្ញុំទៅចង់ស្អីចាស់នោះខ្ញុំដូចខ្ញុំណាអីស្អីលោកបងឯងស្អីដែរខ្ញុំចង់ក្មេងអេមនុស្សម្នាក់ម្នាក់គេចង់ក្មេងហើយបាទខ្ញុំចង់ក្មេងយូរហើយណែចង់និយាយពីស្អីបាទខ្ញុំសួរបងឯងចង់ក្មេងអីដែរអាចំណាស់ហ្នឹងឲ្យមកចង់ក្មេងអីដែរអុយអាចាស់ហ្នឹងមិនទេចង់ក្មេងអត់ហ៊ានប្រាប់ណាទេហើយលោកប្រមាញ់ចង់និយាយពីស្អីនេះខ្ញុំសួរថាខ្លួនយើងម្នាក់ម្នាក់ចង់តែនៅក្មេងនេះមិនដែរចង់ចាស់ទេបាទអញ្ចឹងហើយនិយាយហ្នឹងត្រូវហើយតើណាខ្ញុំប្រាប់ឲ្យហើយលោកប្រមាញ់ខ្ញុំនិយាយតែត្រឹមមួយម្នាក់កុំសឹងវែងឆ្ងាយពេកអើមើងងាយគេមិនចេះអីហៅមកឲ្យឆ្លោះបដ ாய் អេឆ្លោះមិនហៅគេសើយាយយ៉យយាយយ៉យដើរតាមណាគេហៅអូយម្ដាយក្មេកអីម្ដាយក្មេកអីអិនជីឡូមិញអិនជីឡូសើគេខ្ញុំនឹងឲ្យម្ដាយក្មេកអិនជីឡូអេជីឡូចាតែមកអសូរមិនដាច់ចិត្តពីលោកប្រមាញ់តែសារអីដឹងខ្ញុំនឹងអីទេស្អីគេអេជីហាយអីស្អីអេជីហាយស្អីហាយវាខ្ពស់ឡូទាបទេឡូក្រមហាយខ្ពស់ស្អីគេភាសាស្អីនៅស្រុកអាមេរិកចុះហ្នឹងហើយចាចាសួស្ដីអីនាងកំឡុងស្រីស្រងបានជួបលោកតាម៉ាញ៉ាហៅថាអញចាចាសួស្ដីអីនាងកំឡោះស្រីស្រងបានជួបលោកតាម៉ាញ់សម្ដីមួយម៉ាត់កុំសោញសាញមើលលោកតាម៉ាញ់លេងដាក់យយយកដៅទៅតាមតាណើហ្នឹងហ្មងទៅយាយឯងតាទាំងអស់មើលតែខ្ញុំចូលចិត្តក្មេងកុំបាននេះតែសម្ដីបានជួបអូនស្រីដាំងមកតយបានជួបមីនឹងយាយយាយតាបងចង់លេងអំពីអ្វីឥឡូវវៃមកកៃឆ្លងឆ្លើយគ្នាឬក៏នាងអីចង់អីឆ្លោះអត់ទេយើងធ្លាប់បីមាននៃឈ្មោះបងប្អូនប្រុសស្រីចសើចសបាយទាំងយប់ថ្ងៃស្រីសង្ហាអញ្ចឹងលេងសើចតិចចៃទេមាសមេកំអាលមើលមុខអត់ញិនទៀតណាសម្លាក់គេនឹងគ្មានឃើញកំអាលៃផ្ទោះវាចាអណត្តីទៅវាយជីវារូបរាងសង្ហាណាបងនៃស្រីតែមិនខ្ចីឲ្យគេបានមិញហងឮថាមានចៅច្រើនជាងខ្ញុំអូអត់ទេអត់ទេកុំយកចៅមកនិយាយថាខ្លួនកំមហុចចោះស្រស់ប្រមៃប្រៃអណត្តីណាស់ដល់គេពេលនឹងអន់ចិត្តចេះហើយយាយចំណាស់នឹងហើយស្រីសង្ហាត្រូវឲ្យដឹងឲ្យខ្លួននៃឯងចលាងសំដែងគេហៅយាយតាមនុស្សកៃនឹងមានម្នាក់សេកាចាប់គេស្នេហាណាស្រីគេដឹងឲ្យចាស់ដឹងឲ្យទុំចាស់ដឹងកំឡោះដឹងកំមុំបងសូមជំរាបបីស្រស់កៃស្រីណាឯងកុំប្រកាន់ពាកសំដីអ្នកអាយ៉ៃចឹងហើយស្រីថ្លៃយាយសង្ហាអ្នកកាអើយអើយអ្នកចកខ្ញុំបញ្ជាក់លើវេតតកាពេលនេះបានជួបដូចនិយាយតាជីវ៉ាតែនៅស្រស់ប្រំប្រៃអាចិនមកណាខាសំណងកាយើងឯនៅពីក្មេងបងឯនាំគ្នាទៅមើលក្បីអើយយ៉ាស់ណឹកឃើញពីក្មេងហ្នឹងណាសំណងកាយើងឯនៅ
ងពីក្មេងបងឯងប្របួលគ្នាមើលកបីបាទទៅរៀននេះណាប្រថ្លៃសម្លាញ់ចិនបងអង្គុយតុកជាមួយគ្នាកាលហ្នឹងអ្នកគ្រូស្រឡាញ់ខ្ញុំកាលហ្នឹងខ្ញុំអង្គុយតុកមុខបងឯងអង្គុយតុកក្រោយហ្នឹងហើយដល់ពេលខ្ញុំទិញនំកងមកបងឯងគិតតែកេះសុំនំកងខ្ញុំស៊ីរហូតអញគាត់ណាលិតយកតែស្គរអញឲ្យវាវិញកាលហ្នឹងពីក្មេងនិយាយចង់នេះតែគាត់ណាថាមានអ្នកប្រាជ្ញគេស្រាវជ្រាវគេថាបើសិនតែយើងដូចថារំលឹកអនុសាវរីយ៍ពីក្មេងណាអាយុវាវែងទៅហើយហើយជំងឺដូចថាវាគេហៅ stress ស្អីនៅក្នុងក្បាលអីចឹងហ្នឹងគឺវាអាចរំសាយហ្នឹងហើយកាលហ្នឹងយើងមិននៅទូចទូចណកាលហ្នឹងខ្ញុំបដាបងឯងទៅមើលគោកាលហ្នឹងអញរត់គៀងគោឲ្យវាហើយកាលហ្នឹងមកឯងស្ពាយខ្សែមកច្វាយមែនទេខ្សែមកច្វាយពាក់នឹងកកនេះពាក់កកហើយអត់មានពាក់អាវទេចឹងពីក្មេងពាក់អាវធ្វើអីហ្នឹងហើយមានអាកម៉ាមួយអត់ស្លៀកខោទៀតខ្ញុំឃើញបងឯងរត់ទៅចងាយខ្ញុំចេះឆ្ងល់ឃើញស្អីកវីប៉ាត់ញ៉ាប់ប៉ាត់ញ៉ាប់អូអាហ្នឹងស្នឹងគោស្នឹងគោអីនៅស្នឹងគោនៅលើណែណានៅលើអីអាស្នឹងគោដល់ពេលវាធ្ងន់មាននៅហ្នឹងអញ្ចឹងហ៎ហ្នឹងហើយរត់ទៅអញ្ចឹងបោកពីពុះពីពុះងល់ដែរដល់មើលស្នឹងគោស្នឹងគោស្អាប់ដល់ពេលហើយស្អាប់ដល់ពេលហើយខ្ញុំបុកអំបិលម្ទេសមកកាចប់អូលបងឯងឡើងបែក17កាលហ្នឹងអញធ្វើអត់ចេះឡើងវាឡើងខ្ញុំឡើងវឹងភ្លាមវាចង់ក្បិនឡើងចាំវាសួរទៅម៉េចមួយទៀតរបូតក្បិនអញចេះចំសបុកច្រាំងអីបែកាលហ្នឹងអញឡើងវិលខ្លាចតិចណាច្រាំងដែរប៉ុនច្រាំងតិចហ្នឹងដល់ពេលខ្ញុំបេះក្ដំ7បានបងឯងថាអត់ហូបទេស្ដាយសុំក្ដំ7ខ្ញុំហូបដល់ទីនៅក្រោមដើម7លៀនអំបិលទេហើយអង្គុយទល់មុខគ្នាហើយយកដំពិលចុចស៊ីញឹមដាក់គ្នាញឹមដាក់គ្នាចេះរាវរាវអញថាអស់ដំពិលហើយអត់ជឿទេសូត្រទាញដំពិលអញចុចផ្សាចិត្តងាប់ស្អីអីលោកប្រម៉ាញ់ស្អីគេកាលហ្នឹងអញលោតជើងពីរជើង3អោះអញ្ចឹងមកទាញមកសុំគេហូបទៅអីអញ្ចឹងហើយកាលហ្នឹងដល់ពេលយើងហូបហើយបងឯងមិនជ្រៀងឲ្យខ្ញុំស្ដាប់ហ្នឹងហើយហ្នឹងហើយជ្រៀងប្រសាឲ្យខ្ញុំស្ដាប់រៀបរាប់ពីព្រៃព្រឹក្សាអ្នកតាវត្តទាំងឡាយអូកាលហ្នឹងជ្រៀងព្រោះណាបាយជ្រៀងបាត់អីកាលហ្នឹងជ្រៀងប្រសាអអូជ្រៀងបាត់ប្រសាអណូសំណោះគ្វាលគោហ្នឹងអញ្ចឹងហ៎ហ្នឹងហើយអូយជ្រៀងបាត់ប្រសាចង្វាក់អីទៅបងប្រសាចង្វាក់អីចង្វាក់ប្រសាហ្នឹងចឹងខ្ញុំស្មាជ្រៀងប្រសាចង្វាក់ប្រសាមានចង្វាក់ទូងទូងឆាងហ្នឹងហើយហ្នឹងហើយខ្ញុំស្មាបងឯងជ្រៀងចង្វាក់ប្រសាចង្វាក់ DJ មើលមើលដាក់បន្តិចមើលអីបងឯងនៅចាំប្រូលហ្នឹងទៀតចាំតាអូយសាហាវណោះចឹងហើយអូយូរណាស់ហើយបងឯងនៅចាំទៀតចាំហើយយើងតល់ហើយចូលចាំចឹងបានស្មារតីនៅល្អអញ្ចឹងកុំប្រើថ្នាំញៀនវាវែងស្មារតីហ្នឹងហើយបាទនឹងចេញមកកំសត់ហ្មងណាស្នឹងដីវាលេយ៉ាធ្លាប់ឃ្វាលេកូឬសំលេងហោយយ៉ាធ្លាប់ជួបមេជុំម៉ែព្រោះពីរាល់ម៉ាយស៊ីសនបានតានេះសាស្នឹងដីវាលេធ្លាប់ឃ្វាលេកូឬសំលេងហោយយ៉ាធ្លាប់ជួបមេជុំម៉ែនឹកព្រៃឬស័យយ៉ាឆ្កាព្រៃរកឃ្មុំម៉ែលើគ្នាចោចែក
សៃអូនចូលប្រសាមែនតែនឬប្រសាមែនតែនឥឡូវខ្ញុំចង់សួរបងឯងមួយសួរអីសួរថាកុក5ជើងប្រមាណកុក5ជើង10ឃើញទេចេះប្រសាមកប៉ុណ្្នឹងដែរកុក5ជើង10កុក5កាំប្រុកអកុក5ទៅជើង10ណាវិញកុក5កាំប្រុកចាកុក5កាំប្រុកឥឡូវខ្ញុំសួរសួរអីចាក់ស្ដាងសល់ក្រាស់ចាក់ក្រាស់សល់ស្ដាងស្អីអបោមែនស្អីគេចាក់ថ្នល់ណែណែណែកុំនិយាយផ្ដេសផ្ដាសស្អប់ហ៎និយាយផ្ដេសផ្ដាសមែនចាក់ថ្នល់បើចាក់ក្រាស់ជាប់បើចាក់ស្ដាងអត់ជាប់ហ្នឹងចឹងហ៎បើចាក់ស្ដាងសល់លួយក្រាស់ឃើញគេថាបើគេលើឥឡូវគេចាក់ក្រាស់ក្រាស់ហ៎ឃើញគេលើចាក់ស្ដាងស្ដាងហ៎ដើម្បីឲ្យថ្នល់ហ្នឹងគេជាប់បានយូរជាប់បានយូរហ្នឹងហើយល្អណាស់ចាដោយមនុស្សបើអាចបើយើងចឹងតែចាស់ហ៎តែឥឡូវនោះគេឈូសណាផ្លូវជាតិលេខ6អូឈូសយកអាផុកក្រោមចេញហ្មងឲ្យចាក់សិតទៅខ្សាច់នឹងហើយដើម្បីឲ្យកុំឲ្យវាស្រុតទៀតណាតែគ្រាន់តែថាបើចាក់ដល់ណាក៏ដោយកំរាស់ណាក៏ដោយក៏មិនឈ្នះពួកអាកន្ធើអាដែងឯងកុងតឺន័រតឡើងចង់40ម៉ែត្រ50ម៉ែត្រដែរហ្នឹងហើយវាចេះតែដាក់ហូចរៀងរដ្ឋាភិបាលអត់ហ្នឹងហើយសម្ដេចដៃជួលលោកប្រកាសឲ្យថាត្រូវកាត់ចេញឲ្យវានៅនេះហ្នឹងអញ្ចឹងដល់ពេលថ្លឹងចេះតែមករួចដែរណែមានកន្លែងថ្លឹងហ្នឹងហើយអូបងឯងចេះជាងភាសាទៀតណោះយីពីដើមស្ដាច់សម្រែនោះនេះបើចេះចបៃមួយទៀតលយហ្មងអត់ហ៊ានចេះទេហើយខ្លាចស្អីមិនខ្លាចទេខ្ញុំរៀនបានតិចទៅហើយហ្នឹងហើយប៉ិនលឺសុខបងឯងចេះជាងចបៃដែរតានិយាយមិនចេះហ្មងខ្ញុំចបៃក៏ខ្ញុំចេះដែរតែគាត់មិនចេះអោះអញ្ចឹងហ្នឹងហើយបាយជាងចបៃបានអត់ថៃមិនបានអត់ចេះខ្ញុំអត់ជឿថាបងឯងចេះហេចេះតាចេះហេតែខ្ញុំដេញទៅបៃអីគល់ត្រែងគល់យើងគល់ព្រីងតែជបៃហ្នឹងគល់យើងគល់ព្រីងគល់ត្រែងគល់យើងគល់ព្រីងអូជបៃណ៎ឯងស្រោកនៅទៅណាចាដេញទៅណាគល់ត្រែងគល់យើងគល់ព្រីងគល់ត្រែងអូយរះខ្សែអស់ហើយចឹងហ៎អេរះខ្សែអត់មិនគេដេញចឹងជបៃគេមិនអង្គុយដេញកន្លែងហ្នឹងយ៉ងឯនៅទៅណាយ៉ងនៅទៅណាជាមួយគ្នាហ្នឹងឲ្យតែណាឆ្ងាយមិនបើវាលឺតែមួយអូទៅណាលឺលឺខ្លាំងអូបដិញ្ចឹងមិនលឺមើលម្ដងទៀតមកគល់ត្រែងគល់យើងគល់ទីខាត់មកតិចខាត់តិចទៀតអត់ទេយ៉ងវាណឹងតែដិញ្ចឹងខោយ៉ងចាំមើលចុបៃគេចាញ់ចាំមើលចុបៃហេជន់អង្តែនវាអូគាត់តែជន់អង្តែនក៏អ៊ីវដែរហេអេញ៉ាគាត់តែញ៉ាហ្នឹងគាត់ក៏លន់ឯប្រសាក់ភ្លៀងទៅធ្លាក់នៅវិស្ទឹងត្រែងចាប់ពូដើមខែតព្រៃវែងហើយទៅជួនៅឯអូដុង
ៅជួយឆ្ងាយម៉េសាបសំណាបនៅអីកោះផុសសំណាបទៅដុសក្បែរពូចតុងអើនេះវារត់ទៅដុសហ្មងណោះចដកទៅស្ទូងនៅកោះកង់ស្រូវមកទុំនៅត្បូងឃុំងាប់ហ៎វាយស្លាប់កណ្ដៀវនៅតំពាំងសាបហើយតែចាក់ស្លាប់នៅកំពង់ធំតែចាប់នូចបាននៅធ្លាប្រជុំហើយតែច្រូតនៅឲ្យយល់យោគបានហើយឆ្ងាយណាស់ប៉ណ្ណឹងបានហើយអេបើញ៉ាំចប់ម៉េចដល់ម៉ោងយើងហើយអើយក៏ទៅដោះបានឆ្ងាយណាចាំអាទិត្យក្រោយសុំបន្តទៀតអូនៅបន្តទៀតបាទចុះបើឥឡូវដល់ម៉ោងមិនស្មានថាសណាបងឯងស្នាបឯណាឯនេះមកដោះនៅពូចតុងអានឥឡូវគេកសិករគេត្រូវធ្វើគ្រប់កលែងទាំងអស់នេះបើមកដោះនៅទំនប់វិញកាន់តែល្អទៀតដោះណាទំនប់ទំនប់ក៏ដោះដើរទៅដោះគ្រប់កលែងមកតែមានទំនប់ហើយគេមានទឹកធ្វើស្រែប្រាំងហ្នឹងហើយចុះអបប្រមាណប្រដាំបាយនៅម្ពិញឯបាយទៅណាវិញទៅហូបបាយណាបាយទៅស៊ីនៅបល័យងាប់ហើយដាំបាយនៅម្ពិញទៅហូបនៅបល័យអានេះគេបើកឡានតាមហ្នឹងមិនទៅស៊ីនៅបល័យទៅហូបនៅបល័យលួយណាបាទឥឡូវកន្លែងណាក៏មានបាយដែរហ្នឹងហើយស្រួលទេយើងបាច់ខ្ចប់បាច់វិចអីទេបាច់ទេចាយើងជឿនលឿនហើយណាមកប៉ុណ្្នឹងបានហើយណាចាចាបាទអញ្ចឹងសូមជម្រាបលាចាអរគុណច្រើនបាទសូមអរគុណដល់លោកគ្រូបាទបរិយាកាសចាបង្កើតបរិយាកាសឲ្យកាន់តែមានភាពសប្បាយរីករាយចាធ្វើមួយកម្រិតទៀតនោះចាជួបជាមួយនឹងលោកពូប្រមាញ់បាទហើយខ្ញុំក៏សូមផ្ញើបាទផ្ញើសំណើចនេះជូនទៅមិត្តភក្តិរបស់ខ្ញុំបាទនៅអាដេឡេតបាទអូស្ត្រាលីអូស្ត្រាលីអូចាទេមកមិញគឺសំឡាញ់ពយរួមជាមួយមិត្តភក្តិជាច្រើនទៀតនៅឯស៊ីដនីរួមជាមួយនឹងមែលប៊នផងដែរបាទហើយនឹងបងប្អូនយើងនៅក្រៅប្រទេសដែលជាបានស្គាល់ដែលបានធ្លាប់ទៅបានផ្ញើអស់បាទលោកសុំរីករាយទស្សនាជាមួយនឹងពូប្រមាញ់ដូចតទៅបាទសុំចេញយប់នេះមានភ័ព្វជួបថ្មីសឡាងដូចចេញពីហាងស្អិតខ្លាញ់គោយប់នេះមានភ័ព្វជួបថ្មីសឡាងដូចចេញពីហាងស្អិតខ្លាញ់គោប្រៀបបានណែនពេជ្រជួបនឹងស្រីណូនៅពោជើងខាលក្បាលរាត្រីឯងប្រោប្រាជ្ញអាចថាបានពីរឿងបុរាណពីអតីតយ៉ាចាំខ្លាំងណាអាងខ្លួនប្រោប្រាជ្ញអាចថាបានពីរឿងបុរាណពីអតីតអូនឈ្មោះប៊ីស៊ីនារីសម័យអូឈ្មោះប៊ីស៊ីចូលចិត្តអាយ៉ៃតែមិនដាល់បានជ្រៀអោណិតណាស់អណត្តីណាស់ចាស់នាងនៅក្មេងមិនទាន់ចាស់ចាំមាននិស័យជាអ្នកចម្រៀងឥឡូវនាងឈោបែបចំហៀងមើលរៀងឲ្យដូចកែណរៃជារូបបៃរៀងសាក័យសំចិចកេះមូលក្លំសំនឹងជើងដៃអញតគៀរៀកល្អចសាច់ទៅសដូចម៉ែសំឡីប្រហែលជាអ្នកចាំមិនទាន់មានប្តីនាងកើតឆ្នាំអីស្រីកល្យាមេអើឥឡូវមានភ័ព្វសំណាងបានចូល CTN ពីទូរដ្ឋានចឹងលើកដៃចុះគោរពសន្តានលោកខ្ញុំបានគូថ្មីមួយទៀតហើយយីលេយីបាទដូចមិនអើចង់ភ័យជម្រាបសួរបងបាទចាឃើញថាដល់ឃើញបងប្អូនទូនៅជើងច្រើនអញ្ចឹងមិនដបងថាភ័យឡើយអត់ភ័យទេទោះបីយ៉ាងណានាងខ្ញុំក្មេងជាងចាព្រមម៉ាញអត់ភ័យផងរឿងអីនាងខ្ញុំភ័យអូអញ្ចឹងក្មេងក្លាហានជាងណាចាក្មេងងូក្លាហានណាក្មេងសម័យឥឡូវក្លាហានណាចានាងខ្ញុំក្រោម30ចូលចូលចូលលោកគ្រូប្រមាញ់ហុកហើយហុកហើយបាទអតែខ្ញុំប្រាប់រួចហើយតែបើប្រុសហុកទៅបួអញ្ចឹងបើចេះតែអញ្ចឹងឃើញគេក្មេងជាលេងសៅអញ្ចឹងបើស្រីវិញហុកចូលផ្លែចស្អីគេ
Thế vì học được chung chà chiêng bảo hóa nữa. Này lục bồ mà nhá. Cũng ăn khiêm khmên mà lên chứ mũi. Hay còn mà thơ lịch lơ smile khổm. Nhưng mà trôi chất ấy mên đã. Thơ lịch lơ smile khổm với. Anh đang đợi tôi á. Tôi gì mà. Nhóm trơn lịch khổm smile lơ. Tại kê. Lên du du tớ bà ăn vậy nà. Mà lịch khổm. Chẳng chỗ tạm quạt đại nâng á. Chà, cái ta hỏi chỉ riêng sầm mai ban bà man chà nam ấy. Chà, sầm mai nâng vì bây giờ tới chà anh đại hay lục rú. Chà nghe. Chà. Ờ, hay, ôi chú mô ấy chú mô. Chà, bì gì. Bì gì. Chà. Bà chẳng lục vô hoàng ấy nè. Lục vô, hoàng ấy nó lục vô lưu dư bì lục vô lọt mít đại bê tình nè. Bì gì hay y gì. Bì gì. Ô, bì gì mà y gì. Y gì à. Easy kế? À năng xuống. Tự easy na tiết ấy. Xuống nghe à năng phía xa ông lê ấy. Busy bà này tha. Lục vô. Ôi lục vô ấy nè khmê anh chăng nông. Chà lục vô ra ngay lục vô nè. À lâu chơi lục vô mai anh tự đạ tôn mùi điên khá ấy. Bà đạ tu mấy. Đạ tôn. Đạ tụt mấy. Đạ tôn rò si năng á. Ồ rò si ấy rò ngay năng. Chà lâu tự đạ tôn mùi điên khá nhông ớt. Niên khá nhông ngay rò si cạ cốp nè. Chăng. Chà lụa đô ấy văn chân châu lưu mà đại khan. Đạch, đạch mình tên. Đạch nha. Đạch nha hòa ngay nâng. Ồ oh. Chà đạch ở từng tiệc thiết hòa ngay. Nâng đôi kì bạc hàng mùi nơi chất tiệc hả nhôm hả? Chà. Hàng sạch cô thực bà học. Chà. Ồ, dây bì hòa ngay tăng bì bạc mò. Chà. Bực nền, lưng nhịch nền. Nền mò. Nền, lưng nhịch nền. Nền. Tao xua, đang lùi nơi nà. Mà chẳng. Kết là cao. Bà bốn năng nai anh trung. Ôi. Vì ọt miền bà nhiêu. Chà bà bốn mơ lực mơ mơ lực trong mạng chơi đến vậy chăng á. Miền khi ông dậy mẹn tên có chơi dơ rương mà ly lên sao chăng. À lâu quạt tha quạt bà lộ đồ ấy chạp hùi nâng. Tà lâu cái tha ọt ấy. Kì chụp bẹ khúc cái nìa. Chà đạch bệt. Tà chụp bẹ khúc cái nìa. Tà công dơ rương khiêu mà hay kê. Miền kì chụp bẹ chăng nè miền này. Miền à. Cơ nhớ ê xì lý đá. Chà. Cơ nghe chụp bẹ trơn á. Chà. À lâu ê xì lý đá miền khúc khẹt. Miền bong miền chà miền trơn. Nè ai chú mô bì gì chăng nè. Chà. Bì gì lý đá. Tớ dô khi ông mày ná tớ ấy kết. Chú mô ê xì lý đá ná. Ôi chú mô kì chụp bẹ đài á nô. Mơ là lâu xong chiêng mà bọt mơ. Sầm ai bong ấy. Chiêng sầm ai. Sầm ai nên khi ông bà cài khang tớ cần trâm. Ồ chăng á. Chà. Ồ cần bạn ấy cứ rom chia phong man nhé. Bọt nắng chè phì nà màu. Chà. Bọt nắng. Bởi nhóm giấy cũng sao chứ. Bà. Tay người ai. Ôi. Nà nà sao cả. Chẳng kì rất là ngờ chứ. Xong tiệt đài mùi. Chà. À con chà bà bà. Chè thật xê bọt luôn ai tiết á.
ចាប់បាត់នេះតែងខ្លួនឯងកាត់តែងដបងអូមែនបងប្អូនផ្ទះដៃតែប៉ុណ្ណេះទេងាប់ហើយសម្បត់ទឹកសុទ្ធអូតាណាបែបជ្រៀងហត់គេបោះទឹកសុទ្ធឲ្យចាសុំទឹកសុទ្ធគេអ្ហាសុំទឹកសុទ្ធចុះហត់គេអូសុំទឹកសុទ្ធគេអ្ហាចានាងខ្ញុំកាលនោះគឺជ្រៀងនៅរ៉ាល់ហ៎បាត់នឹងចាប់មកបាត់ចូលមកបាត់ចាប់មកបាត់ចូលមកបាត់នាងខ្ញុំហត់ពេកទៅអង្គុយមកកន្លែងបាទឲ្យអ្នកខាងនារីរាំគេរាំអញ្ចឹងណាចាជាក្លេក្លេស្អាតស្អាតអូមកបែននោះនាងខ្ញុំទៅមកបែមកក្រោយចេះនៅស្ងៀមស្រាប់គេឡើងខ្វាច់គេនិយាយធៀមរាំរាំនិយាយពីបងប្អូនគួយឲ្យត្រៀបក្មេងក្មេងនេះមកត្រៀបបងសន្តិសុខមកខាងខាងទៅរាំយូរទៅបាត់ម្ដងមួយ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 បាត់ទាំងអស់ហើយនាងខ្ញុំនោះនឹងរឹងស្រាប់គេថាគេគេតែកេះបងបងជួយនិយាយតិចបាត់មនុស្សអស់ហើយហើយយើងនៅរ៉ាល់បងកាលនោះមានតួនមានឆាកចឹងណាស្មាតទោសដាក់ឈើសកំរះនេះឈរឲ្យប្រឡោះមកប៉ិនេះហើយយើងរាំច្រៀងអូមកស្អាតមកឡយចឹងខ្មាស់នេះអរ៉ាល់សាបតែម៉ែអើយនាងខ្ញុំឡើងប្រកាសបងហើយសូមបងបងបងណាជួយមើលផងបងសន្តិសុខខាងក្រោមសិតក្មេងចឹងអោះចានិយាយពីភ្នែកមើលទៅក្រោមសិតងើយឡើងលើចេះចាបងនេះជារឿងប៉ិតណាបងអត់ប្រដិតទេខ្ញុំអ្នកនិយាយចារឿងប៉ិតសត្វតាភ្នែកតាខ្ញុំក៏ថាបងសន្តិសុខក៏ជួយផងបងជួយអស់ដៃក្មេងក្មេងម្ចាស់ដើមការនោះសោតទៀតទៅជួយរកសន្តិសុខរករកពេញមកសឹងថាអោរ៉ាល់យើងរកមិនឃើញសន្តិសុខនៅក្រោមឆាកទាំងអស់ដែរហើយចាព្រោះបាយជឿអត់ទេជឿហើយចាអូមិនប្រងឲ្យឡើងតុលាការអីនោះរឿងបានណាសំឡុតអត់អីទេអញ្ចឹងដល់ដូចថាយើងទៅផ្លែអញ្ចឹងគេចាផ្លែអានេះគេហៅដំបងចាមាននិយាយមួយដំបងដែរខ្ញុំនិយាយកុំសើចណាអញ្ចឹងខ្ញុំទុកសិនអញ្ចឹងគាត់និយាយហ្នឹងគាត់លក់ដីបានគាត់លក់ដីបានហើយគាត់ចង់ជីកប៉ាល់ហោះជីកប៉ាល់ហោះគេឲ្យជីឡានគាត់មិនដែរស្គាល់សៀមរាបទេចាហើយដល់ទៅពេលនេះថាអញមានលុយទៅទិញសបុតកប៉ាល់ហោះដល់ទៅពេលឡើងកប៉ាល់ហោះទៅវាមានភ្នៀវអន្តរជាតិអីនៅនឹងដែរចាញាវគេទៅលេងមើងអង្គរដែរនោះអង្គរយើងល្បីលើពិភពលោកដែរដល់ទៅពេលនេះគាត់ឡើងទៅគាត់កាន់កប្រោងស្រាអាស្លាគាត់ហ្នឹងឡើងទៅទៅដល់គេមានកៅអីគេ VIP នោះ First Class នោះខាងមុខចាសម្រាប់បរទេសគាត់ទៅដល់អង្គុយប៉ុកនៅហ្នឹងចាដល់ខាង Pilot ហ្នឹងគេដេញដេញឲ្យពយលមិនខ្មិចក៏មិនទៅចាគាត់ថាកៅអីនិយាយនៅក្រោយហ៎ហេអត់ទេខ្ញុំអង្គុយនេះតែលាយចូលដាក់កប្រោងស្លាគាត់ចុះគាត់ស្រឡាញ់កន្លែងមុខខាងនោះហ្នឹងហើយដល់ទៅពេលនេះហើយគេបញ្យលមិនកុំកើតដែរដល់ម៉ោងត្រូវឡើងហើយចាហ្នឹងហើយស្អាប់កប៉ាល់ហោះនោះក៏ត្រូវឡើងឡើងហើយនៅអ្នកបញ្យល3 4អ្នកនៅហ្នឹងខាងអ្នកធ្វើការកប៉ាល់ហោះអត់ព្រមទៅអត់អត់ព្រមទៅអញ្ចឹងមិនអញ្ចឹងដល់អញ្ចឹងមានអ្នកដែលកាន់ចកោកប៉ាល់ហោះនឹកឃើញថាអញ្ចឹងនឹកឃើញគេមកនិយាយចាមកនិយាយគាត់ឆ្កាដៃឆ្កាជើងចូលឡើងចូលឡើងស្អាប់និយាយហ្នឹងយួរកប្រោងស្លាគាត់ត້ອງអុយនៅក្រោយបាត់អញ្ចឹងអូស្រួលយាយនឹងក៏ដឹងហ៎អ្នកដែលបញ្យលមុនគេនាំមកអ៊ូចាអូយណែបងឯងទៅនិយាយមិនបាននិយាយនឹងព្រមចាំមានស្អីខ្ញុំគាត់ទៅសួរថាយាយធ្លាប់ជីកប៉ាល់ហោះអត់គាត់ថាអត់ដែរលេមកជាតិគាត់ហើយថាអឺបើអញ្ចឹងណែកប៉ាល់ហោះយាយយាយទៅណាគាត់ថាគាត់ទៅសៀមរាបខ្ញុំគាត់ប្រាប់ថាកៅអីសៀមរាបនៅក្រោយនៅមុខនេះគេចោះទលេសាបយាយចេះហែលទឹកអត់អូរំដែរលេបងប្អូនកុំជឿប្រមាញ់គាត់ជាភូតទេជនហ្នឹងណាចុះកណ្ដាលទលេសាបហ៎គាត់ថាអត់យួរកប្រោងទៅអង្គុយបដោយបានក៏អីឲ្យបរទេសគេអង្គុយគេធូរដែរហើយតែគាត់មិនដែរជិះយន្តហោះបាទណាវាស្រួលដែរកប៉ាល់ហោះចុះទលេសាបចាអូបើសិនកប៉ាល់ហោះចុះទលេសាបមែនណាមិនបាច់ទេពួកទូកនេសាទរត់ព្រៀតពេញហ្នឹងហើយអញ្ចឹងបានហើយប៉ុណ្ណឹងបានណាណាបានជួបដំបងគឺថាខ្វះខាតអីសូមមេត្តាអភ័យទោសដោយកញ្ញា BC នេះគេចូលចិត្តខាងបុរាណហើយឲ្យខ្ញុំនឹងពង្រៀនយូរហើយតែខ្ញុំអត់មានពេលអញ្ចឹងប្រហែលជា